នេះបងប្អូន load មកឲ្យនេះគឺ connect 4G យកតែហ្មងបាទវាមានច្រើនទូរស័ព្ទយើងចាប់បាន smart 4G smart បាទជំរាបសួរបងប្អូនវីដេអូនេះខ្ញុំសូមបង្ហាញពីតិចមួយពីរបៀបធ្វើឲ្យសេវាទូរស័ព្ទរបស់យើងវាដើរខ្លាំងតើបើសិនជាទូរស័ព្ទខ្លះវា load ត្រឹម 3G ឬក៏ SOE អញ្ចឹងទៅណាធ្វើតាមtechniqueដែលខ្ញុំប្រាប់ទៅវាហាក់ជាអាចនឹងដើរលឿនជាងមុនឬក៏ដើរស្រួលខ្លាំងជាងមុនច្រើនបាទបងប្អូនមុនដំបូងចូលមកកាន់ setting នេះមកនេះបាទ setting យើងណាបន្ទាប់មកនេះបងប្អូនចុចdual sim បាទ and mobile network ចុចកន្លែងហ្នឹងមកបាទបន្ទាប់មកនេះបងប្អូនចុចរើស sim ដែលយើងចង់ដំឡើងប្រើអ៊ីនធឺណិតឧទាហរណ៍ថាខ្ញុំចង់ប្រើ sim មួយដើម្បីប្រើជាអ៊ីនធឺណិតអញ្ចឹងចុចចូល sim ហ្នឹងមកបាទមកដល់កន្លែងនេះបងប្អូននេះsim របស់ខ្ញុំវា load 4G ស្រាប់ហើយបាទប៉ុន្តែខ្ញុំធ្វើវីដេអូនេះដើម្បីឧទាហរណ៍ឲ្យបងប្អូនមើលសូមអធិស្ឋានបងប្អូនបាទហើយនេះកន្លែងនេះបាទ LTE HD call ហ្នឹងបើកកន្លែងហ្នឹងបើសិនបងប្អូនបិទបើកកន្លែងហ្នឹងទៅណាបាទបន្ទាប់មកនេះកន្លែងនេះចុចពាក្យហ្នឹងមកnetwork mode បាទមកដល់កន្លែងនេះបើសិនជាបងប្អូន load ដាក់ 2G ឬក៏ 3G បងប្អូនដាក់ចុចយកពាក្យថា 4G នេះមកបងប្អូនគឺកន្លែងហ្នឹងមកណាបងប្អូនបាទហើយមកដល់កន្លែងនេះនេះបងប្អូនបាទនៅខាងក្រោមLTE ហ្នឹងចុចពាក្យហ្នឹងមកបាទបន្ទាប់មកចុចកន្លែងបិទអាកន្លែងនេះ automatic នេះបងប្អូនបិទវាទៅបាទបន្ទាប់មកវាចាប់ផ្ដើម search រកសេវាដែលខ្លាំងបំផុតឲ្យយើងហើយអញ្ចឹងបងប្អូនរងចាំបន្តិចនេះពង search ហើយបាទរងចាំបន្តិចបងប្អូនអានេះគ្រាន់តែជា technique មួយគឺសម្រាប់ទូរស័ព្ទណាដែលខ្សោយសេវានៅតំបន់ខ្លាំងហើយឧទាហរណ៍ថាបងប្អូនមកពីភ្នំពេញមកដល់ស្រុកស្រាប់តែវា slow ឬក៏អត់ដើរតែម្ដងដើរ SOE អញ្ចឹងភាគច្រើនជួបបញ្ហាហ្នឹងអញ្ចឹងបងប្អូនធ្វើតាមtechnique របស់ខ្ញុំទៅបងប្អូននឹងទទួលបានសេវាខ្លាំងជាងមុនអាចនឹងដល់ 4G ឬក៏ LTE load បាទបងប្អូនកុំបញ្ញាប់អីកន្លែងនេះប្រហែលបងប្អូនកុំចុចវាថយក្រោយឬក៏យ៉ាងម៉េចនេះពួកអីកន្លែងនេះវា search រៀងយូរបន្តិចដែរតម្រាំតែចាប់បានបាទនេះបងប្អូន load មកឲ្យនេះគឺ connect 4G យកតែហ្មងបាទវាមានច្រើនទូរស័ព្ទយើងចាប់បាន smart 4G smart 2G cell card 2G cell card 4G បាទហើយនឹង midphone 4G 2G អានេះSIM ផ្សេងបាទ Citel KE Citel Sintel បាទឥឡូវយើងរើសយក smart យើងចុចលើបោះ smart ហ្នឹងមកបាទជាប់ហើយបងប្អូនបងប្អូននឹងជាប់ដល់ 4G បងប្អូនបាទអរគុណបងប្អូនជួបគ្នាវីដេអូក្រោយជម្រាបលា I can feel the blood creeping up from the heathens. Got will, got fight, got pride, got reason. If they wanna go eat, then you know I'm gon' feed them. If you're coming for me, hope you're ready for a demon. I got eyes in the back of my head, I'm seeing. Take me for granted and you know I'm leaving. I'ma take what's mine with the webs I'm weaving. I could take this crowd from seeing to believing. Got a taste for blood and my tongue keeps bleeding. From the words I spit, so sharp, so freezing. So cold, behold, frostbite they feeling. I could tear you apart or I could go heal them. Don't believe in fate, don't believe in ceilings. I just need a taste and my mind starts peeling. I don't pace myself, I grind on kneeling. Got lust for change, I just love the feeling. I ain't gonna give up. Got too little time, I'ma live up. Head down